្ត្រីពេទ្យបានធ្វើការពេទ្យសត្វគឺបានធ្វើការពិនិត្យការដឹកជញ្ជូនសត្វទីរស់ចូលពីប្រទេសថៃប្រធានការិយាល័យបសុព្យាបាលខេត្តបន្ទាយមានជ័យកាលពីរសៀលចុងសប្តាហ៍កន្លងទៅគឺបានដឹកនាំកម្លាំងចុះត្រួតពិនិត្យសត្វទីដែលនាំចូលពីថៃយកមករក្សាទុកបណ្ដោះអាសន្ននៅក្នុងឃុំអូ3ជាន់ស្រុកអូជ្រៅលោកហ៊ុយទូចដែលជាប្រធានការិយាល័យបសុព្យាបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថាបច្ចុប្បន្នមានក្រុមហ៊ុនចំនួន8ដែលទទួលបានការអនុញ្ញាតពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្នុងការប្រមូលទិញសត្វទារស់ពីប្រទេសថៃនាំចូលតាមច្រកអូ3ជាន់មកកម្ពុជានិងបន្តទៅលក់នៅប្រទេសវៀតណាមដោយឆ្លងកាត់កម្ពុជាយើងលោកថាកន្លងមកដែលមានការនាំចូលទារស់ពីប្រទេសថៃយ៉ាងគំហុកបានធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងឃុំអូ3ជាន់ទាំងមូលរួមទាំងប្រជាពលរដ្ឋនៅតាមដងផ្លូវឆ្លងកាត់បានសម្ដែងនូវការព្រួយបារម្ភពីក្លិនស្អុយនិងខ្លាចឆ្លងនូវជំងឺផ្សេងៗដែលបង្កឡើងដោយសត្វទាជាពិសេសនោះគឺជំងឺផ្ដាសាយបាក់សីយ៉ាងណាមិញឆ្លើយតបចំពោះបញ្ហានេះលោកហ៊ុយទូចបានបញ្ជាក់ឲ្យដឹងថាមុននឹងធ្វើការនាំចូលសត្វទាទាំងនោះគឺសុទ្ធសឹងតែទទួលបានការពិនិត្យនិងមានវិញ្ញាបនបត្របញ្ជាក់ពីសុខភាពចេញដោយមន្ត្រីជំនាញពេទ្យសត្វថៃយ៉ាងត្រឹមត្រូវហើយបើមានវិញ្ញាបនបត្រវិញជំនាញមន្ត្រីជំនាញរបស់លោកក៏មិនអនុញ្ញាតឲ្យនាំចូលដែរទន្ទឹមនឹងនោះការនាំចូលសត្វទាតែងតែបាញ់ថ្នាំសម្លាប់មេរោគរាល់ថ្ងៃចំពោះរជនដែលដឹកសត្វទារាល់ពេលចេញចូល